ស្វាគមន៍មកកាន់ជីវិតនារីខ្ជិលតែសំណាងប្តីកំងមីឆាអូយនិយាយមែនប្តីខ្ញុំណាតិចថាអើយយកក្តាមអាឡាស្កាអីណាយកកងនេះអីយកមកដូរមីឆាដូរទេនិយាយមែនចូលចិត្តមីឆាសាហាវទៅណាមកណាកំងតែមីឆាទេហើយមីឆាគាត់ហ្នឹងគឺគាត់ដាក់អីទេដាក់តែពងទាទេអត់ដែលដាក់សាច់អត់ដែលដាក់អីទេស្រួលចាំណាលោកអើយញ៉ាំតែពងទាពងមាន់ពងទានៅហ្នឹងបន្លែខ្ញុំចេះតែដាក់តែមានក្នុងទូមានអីខ្ញុំចេះតែដាក់ហ្នឹងទៅតាមចំណង់ចំណូលចិត្តរៀងៗខ្លួនដឹងតែកន្លែងរៀបរាប់ក្បោះក្បាច់ខ្លាំងពេកតាមស្តង់ដារខ្លាំងពេកអត់បានញ៉ាំឡើយហើយចឹងហើយក្នុងទូមានអីដាក់ហ្នឹងអត់ខ្វល់ហើយញ៉ាំមែនប្តីខ្ញុំណាចរិតដូចគ្នាណាជាមួយខ្ញុំហ្នឹងកូនបងដូចគ្នាដឹងតែថាញ៉ាំមីមិនល្អទេញ៉ាំមីមិនល្អទេតែកុំមើលអើយចូលចិត្តណាមីហ្នឹងហើយគេប្រាប់មិនស្ដាប់ទេរឹងក្បាលណាស់ទាំងពីរចឹងហើយបើខ្ញុំយកអារម្មណ៍យកអារម្មណ៍ប្តីខ្ញុំថាពេលរឹងក្បាលហ្នឹងអារម្មណ៍មិនចឹងហើយប្តីខ្ញុំចូលចិត្តមីឆាមែនទេកំងមីឆាស្មានណាបានមីឆាស្មាននឹងលែងខ្វល់ហើយលោកអើយព្រោះអីបើយើងប្រកែកក៏មិនកើតបើរបៀបថាគាត់ចង់ញ៉ាំមីឆាយើងទៅធ្វើអីផ្សេងគាត់មិនញ៉ាំចរិតដូចគ្នាអញ្ចឹងស្បីតែខ្ញុំក៏អញ្ចឹងដែរតែថាឃ្លាននេះឲ្យយកអានោះឲ្យហ្នឹងទោះបីឆ្ងាញ់ប៉ុណ្ណាក៏មិនព្រមដែរបកាច់តងភ្លាមភ្លាមឥឡូវហ្នឹងអត់ញ៉ាំឥឡូវងខ្ទើតឥឡូវហ្នឹងចឹងមិនគេថាឆ្នាំងណាក្របនឹងមែនហើយខ្ញុំឆាបដាអីបដាមកឈរមើលខ្ញុំពីក្រោយបដាអីបដាអញ្ចឹងហើយគេថាអូយថ្ងៃនឹងដេញឆ្ងាញ់ទៀតហើយចុះគេចូលចិត្តអត់និយាយទៅបខំចិត្តធ្វើឲ្យពេលខ្លះហ่ะពួកអីខ្ញុំអត់ចង់ឲ្យគាត់ញ៉ាំមីច្រើនពេកទេប៉ុន្តែបើសិនជាខ្ញុំមិនធ្វើឲ្យហ្នឹងគឺថាជៀសមិនរួចពីមីដែរគាត់ទៅស្រោះមីស្រោះអីញ៉ាំដែរអញ្ចឹងហើយសុខចិត្តថាអើបើជ្រុលតែមីដែរផ្លូវតែមួយឯងធ្វើឲ្យឆ្ងាញ់ឲ្យគាត់ញ៉ាំហ្មងទៅវាចឹងហើយមានណាដំបូងថាធ្វើឲ្យតែប្តីដល់ពេលឃើញតំណងពេកប្រពន្ធដែរបដ ாய் អឺដល់កលេងហើយវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការតាមដានទស្សនាអរ